ណាចូលចិត្តដាំស្រូវផ្កាម្លិះដកឃ្លាមកបងផ្កាខ្ញីផ្កាខ្ញីណាផ្កាម្លិះឲ្យបងដកឃ្លាផ្កាខ្ញីដកឃ្លាមួយទៀតនាងអំនាងអំដកឃ្លាផ្ការំដួលផ្ការំដួលណាដកឃ្លាមកផ្ការំដួលហើយបងប្រើសញ្ញាចុច3ផ្ការំដួលចុច3ពីមុខមកមានន័យថាវាមានច្រើនទៀតណាណាអ្នកខេត្តបាត់ដំបងប្រទីមានជ័យគឺគាត់ចូលចិត្តដាំស្រូវទាំងអស់ហ្នឹងកូនណាតើមកបងសេតទៀតព្រោះស្រូវទាំងនេះមានឲ្យជារសឆ្ងាញ់ពិសាខាន់ព្រោះស្រូវទាំងនេះមានឲ្យជារសឆ្ងាញ់ពិសាខាន់ព្រោះស្រូវទាំងនេះមានឲ្យជារសឆ្ងាញ់ពិសាខាន់